ៃមាស 9KTV ក្រោយល្មើសបាទបាត់បញ្ជាអញ្ញាធម៌បាទមិនដឹងថាល្មើសល្មើសយ៉ាងម៉េចទេបាទមិនដឹងថាគាត់ល្មើសបែបណាទេបាទឥឡូវដើម្បីជ្រាបបាទទូរទស្សនិកជននឹងបានជ្រាបនៅព័ត៌មាននេះខ្ញុំនឹងធ្វើការរាយការណ៍ជូនក៏ដូចជាសម្រាយលម្អិតបញ្ជាក់តែម្ដងបាទកម្លាំងសមត្ថកិច្ចខណ្ឌពោធិ៍សែនជ័យបានចុះបិទទីតាំងខារ៉ាអូខេមួយកន្លែងបន្ទាប់បាទពីទីតាំងនេះមិនស្គាល់បាទជាស្រ័យមិនស្ដាប់ការណែនាំពីលោកអភិបាលខណ្ឌបាទពោធិ៍សែនជ័យការចុះបិទទីតាំងខាងលើនេះធ្វើឡើងកាលពីវេលាម៉ោង11ព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2017ដែលស្ថិតនៅតាមបណ្ដោយផ្លូវ2004នៅក្នុងសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសមត្ថកិច្ចបានបញ្ជាក់ថាមូលហេតុដែលសមត្ថកិច្ចចុះបិទទីតាំងនេះគឺមកពីម្ចាស់ទីតាំងមិនស្ដាប់ការណែនាំពីអាជ្ញាធរខណ្ឌបានបាចាត់ញៀវតាមម៉ូតូធ្វើឲ្យរំខានដល់ការបាត់ធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋជាពិសេសនឹងរំខានដល់អ្នកជិតខាងថែមទៀតផងហើយបាត់លោកហើយបាត់ល្មើសបាត់បញ្ជាលោកចៅហ្វាយខណ្ឌបាទទើបត្រូវបានបាទកម្លាំងសមត្ថកិច្ចខណ្ឌចុះបាត់តែម្ដងហើយក៏បានដោះលែងបាទជាស្រ័យក៏បានដោះស្លាកយីហោហាងយកទៅរកតាទុកនៅសាលាខណ្ឌដើម្បីរងចាំនៅម្ចាស់ទីតាំងនឹងចូលខ្លួនមកដោះស្រាយហើយសូមបញ្ជាក់ផងដែរថាបាទទីតាំងក្រៅអូខេនៅតាមបណ្ដោយផ្លូវ2004បាទអភិបាលខណ្ឌពោធិ៍សែនជ័យលោកហែមដារិទ្ធបាទក៏ធ្លាប់បានកោះហៅម្ចាស់ទីតាំងមកប្រជុំនិងចុះកិច្ចសន្យាចុះកិច្ចសន្យាហាមមិនអោយចាប់មួយតាមដងផ្លូវទីទេបាទនេះទាក់ទងទៅនឹងបាទការចុះបិទហាងបាទចុះបិទហាង KTV បាទក្រៅអូខេនៅផ្លូវ2004បាទលោកវិសាលដែលជិះតាមហ្នឹងឯងបាទបាទគឺថាខ្ញុំធ្លាប់ជិះបាទទៅធ្វើការណាការមុនគឺខ្ញុំបាទបំពេញការងារបាទចេញពីស្ថានីយ៍របស់យើងខ្ញុំទៅបំពេញការងារមួយទៀតបាទនៅតាមផ្លូវហ្នឹងដែរពេលដែលយើងជិះទៅគឺថាមានដូចជាសន្តិសុខឬក៏អ្នកបាទចាប់មួយណាគឺគាត់រត់ទៅចាប់ទៅឃាត់តែម្ដងបាទមិនថាតែអ្នកធ្វើដំណើរបែបណាមិនថាគាត់នឹងជាលក្ខណៈដែលគាត់មិនចង់ចូលឬក៏បែបណាទេគឺគាត់ទៅឃាត់មិនដឹងថាគាត់ទៅចូលឬក៏គាត់ធ្វើដំណើរជាធម្មតាគឺគាត់ទៅចាប់ដៃម៉ូតូទៅខាត់ហ្នឹងហើយកតាទាំងនេះហើយដែលបណ្ដាលឲ្យបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរហ្នឹងគឺមានការគ្រោះថ្នាក់ប្រឈមបើនិយាយឲ្យចំទៅហានិភ័យហានិភ័យមានន័យថាបាទប្រឈមទៅនឹងការគ្រោះថ្នាក់បាទចុះបើសិនថាពងឲ្យជីកជីកទៅដល់ខាត់បាទអ្នកពីក្រោយមកឲ្យបានមើលមកផាងបាទពីក្រោយហ្នឹងហើយអ្នកណាទទួលខុសត្រូវបាទហ្នឹងទៅតែជាកតាដែលខាងបាខាន់ពូសានជ័យដែលគាត់មើលឃើញហើយគាត់ក៏បានកោះហាយម្ដងជា2ដងហើយសម្រាប់បាទតកែហាង KTV ក្រៅអូខេនៅតាមបណ្ដាខណ្ឌទាំងអស់ហ្នឹងដើម្បីជុំបាទដើម្បីថាកុំប្រើកូនចៅឬក៏ដាក់មនុស្សឲ្យមានការខាត់បងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមហ្នឹងធម្មតាមិនឲ្យតែជិះតាមហ្នឹងចូលជ្រៀងក្រៅអូខេទាំងអស់ណាលោកតាគឺគាត់មានការធ្វើដំណើរតាមនឹងផ្ទះគាត់តាមនឹងឬក៏កិច្ចការងារគាត់តាមនឹងបាទហើយដល់ពេលឃើញធ្វើដំណើរតាមនឹងបែរជាបាទទៅខាត់ម៉ូតូនឹងឬក៏ទៅខាត់ឡាននឹងទៅវិញអាកតាទាំងនឹងគឺបញ្ហានេះគឺបានបណ្ដាលឲ្យក្នុងការគ្រោះថ្នាក់យើងអាចមើលឃើញទេជួនកាលទៅមិនគ្រោះថ្នាក់អ្នកដែលជិះម៉ូតូគ្រោះថ្នាក់អាអ្នកទីខាត់ឯងជួនកាលមានបងប្អូនមួយចំនួនតែអីអានេះខាត់ឯងដាក់បុកឯងគាត់ចោលមើល
ណែអាហ្នឹងក៏ជាកតានៃបង្កគ្រោះថ្នាក់ដែរហើយមួយទៀតទៅចាប់ទាញគ្នាអត់បានឈប់ចាប់ទាញទៅក៏ត្រាក់ទៅដួលម៉ូតូហ្នឹងក៏គឺជាបញ្ហាមួយដែរបាទអញ្ចឹងសម្រាប់បងប្អូនក៏ដូចជាបាទជាពិសេសតែម្ដងបាទដោយករណីនេះគឺម្ចាស់ហាងក្រៅអូខេហ្នឹងតែម្ដងបាទបើសិនបើយើងមិនមានការគោរពទៅតាមបាទការណែនាំពីសំណាក់ខណ្ឌព្រោះខណ្ឌនីមួយនីមួយឬក៏អាជ្ញាធរនៅតាមមូលដ្ឋានគឺគាត់មានសិទ្ធិក្នុងការមើលខុសត្រូវក៏ដូចជាសន្តិសុខបាទសម្ដាប់ធ្នាប់នៅតាមដងផ្លូវឬក៏តាមខណ្ឌឬក៏តាមមូលដ្ឋានរបស់ខ្លួនហើយអញ្ចឹងគាត់ឃើញមើលទៅឃើញសភាពញ៉ែអញ្ញៃមិនតំណងផ្នែកឬក៏អាចបង្កឲ្យគ្រោះថ្នាក់ទៅដល់បងប្អូនប្រជាពលរដ្ឋគឺគាត់មានវិធានការឲ្យដល់ពេលគាត់ចាប់ឬក៏មានការបិទទៅថាខាងមន្ត្រីឬក៏អាជ្ញាធរខណ្ឌហ្នឹងបាទអត់ចេះយោគយល់បាទបានតែបិទបានអាងអីបានគេថាធ្វើបាបរោទីអីចឹងណាបើតាមពិតទៅបើសិនយើងមានការប្រកបមុខរបរត្រឹមត្រូវស្ដាប់ទៅតាមការណែនាំរបស់អាជ្ញាធរបាទក៏វាមិនដល់ថ្នាក់ដល់ដែរបាទហើយក៏គេអត់ទៅបិទដែរដោយសារតែយើងមានគោលការណ៍យើងមានកិច្ចសន្យាត្រឹមត្រូវយើងអត់បំពេញនៅច្បាប់ក៏ដូចជាការធ្វើកិច្ចសន្យាហ្នឹងតែតែមានការណែនាំថាឈប់ឲ្យបាទបញ្ឈប់ក្នុងការខាត់ឬក៏ចាប់ម៉ូតូឬក៏ខាត់រៀនយន្តបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវព្រោះវាធ្វើឲ្យប៉ះពាល់ឬក៏គ្រោះថ្នាក់ជាបាទយកទៅហេតុដោយប្រការណាមួយចឹងទៅបាទហើយដល់ពេលអត់ស្ដាប់គឺគាត់មានវិធានការឲ្យអានេះគឺជាការបាកកោតសាលសម្រាប់បាទលោកអភិបាលខណ្ឌមួយដែរដោយគាត់មានការបាទរឹតបន្តឹងក៏ដូចជាមើលទៅឃើញថាភាពញាញៃព្រោះថាច្រើនទៅតាមបណ្ដាផ្លូវហ្នឹងហើយខ្ញុំឃើញមិនមែនថាចេះតែនិយាយចេះតែថាតាមបងប្អូនអ្នកតាព័ត៌មានគាត់ចុះហ្នឹងណាគឺថាខ្ញុំធ្លាប់ដោយសារតែ KTV ប្រកាយមាសបាទ9នេះគឺស្ថិតនៅតាមបណ្ដាផ្លូវ2004ហើយអ្នកដែលធ្វើដំណើរតាមហ្នឹងគាត់ដឹងហើយថាអ្នកដែលគាត់ខាត់បងប្អូនប្រជាពលរដ្ឋបែបណាបាទបាទឲ្យចូលទៅក្នុងហាងគាត់ចាប់ម៉ួយណាដើម្បីឲ្យបានម៉ួយរឹកចូលបាទក្នុងហាងគាត់ខ្លាចទៅចូលហាងគេផ្សេងអញ្ចឹងទៅគាត់អត់មានម៉ួយបាទអញ្ចឹងហើយគាត់មានវិធីសាស្ត្រគាត់ប្រើមនុស្សហ្នឹងឲ្យទៅចាំណោះជួនកាលទៅឆ្លងទៅមកខាងទៀតបាទលោកវិសាគឺឆ្លងទៅមកខាងទៀតទៅចាំមកឲ្យទៅជិះម៉ូតូបែបរៀងប្រអន់តិចទៅចាប់ចកោតបងបងចូលមួយបងចូលមួយបាទអានឹងហើយដែលជាចំណុចដែលបង្កនៃការគ្រោះថ្នាក់យើងឃើញជាក់ស្ដែងតែម្ដងបាទនេះគឺជាបាទបញ្ហាមួយសំខាន់ដែរបងប្អូនប្រជាពលរដ្ឋជួនកាលគាត់អត់ចាប់អារម្មណ៍ទេដែលគាត់អត់ចាប់អារម្មណ៍ទេថាជារឿងធម្មតាបាទអ្នករស់ស៊ីណាបាទបាទអានឹងមិនខុសដូចអ្នកដែលគាត់ចាប់ម៉ួយឡើងរយន្តទេបាទដូចស្ដៀងទៅនឹងគ្នាបាទអាការរត់ចាប់ទៅដើមគ្នាអញ្ចឹងទៅបាទជួនកាលគេអត់មានចង់ចិត្តគេអត់មិនចង់ចូលទេគេគាត់ធ្វើដំណើរថាធម្មតាឯងទៅចាប់គេអាហ្នឹងវាជាបញ្ហាមួយដែរបាទអញ្ចឹងសម្រាប់ព័ត៌មាននេះបាទសម្រាប់ក៏ដូចជាក្រៅរំលឹកក៏ដូចជាជូនសារទៅកាន់បាទម្ចាស់ហាងក្រៅអូខេទាំងអស់បាទ KTV ទាំងអស់មិនមែនថាទៅនៅតែតាមបណ្ដោយផ្លូវ2004ទេលោកវិសាគឺមានច្រើនអញ្ចឹងកុំល្មើសទៅនឹងប័ណ្ណបញ្ជាឬក៏បាក់កិច្ចសន្យាដែលមានការណែនាំពីសំណាក់បាទអាជ្ញាធរបាទខណ្ឌបាទនៅតាមខណ្ឌនីមួយនីមួយបាទអញ្ចឹងជាព័ត៌មានមួយក៏ដូចជាការបាទកំយកគំរូតាមប៉ុន្តែបើមិនមានការស្ដាប់នៅបាទគេថាអាជ្ញាធរទេគឺមានការបិទហើយ
បាទបាត់ចោលតែម្ដងអញ្ចឹងកុំខឹងកុំសប្បាយអានេះគឺជាយើងខ្លួនយើងទេដែលយើងមិនស្ដាប់នៅខាងអាញាធរអរគុណឥឡូវសូមបញ្ចប់នៅព័ត៌មាននេះហើយសូមជូនទូនីតិទៅកាន់លោកវិសាដើម្បីជម្រាបជូនព័ត៌មានជាបន្តសូមជួយបាទ